អូយទៅអូរដងគឺពួកខ្ញុំរកតែត្រីឯអ្នកទាំងអស់គ្នាប៉ុន្តែទៅអូលើកហ្នឹងគឺខ្ញុំរកខ្ចៅម្ដងហើយខ្ចៅចំពោះខែនេះវិញគឺល្អល្អខ្លាំងមែនតើហើយដោយសារតែយើងទៅខុសកន្លែងហើយការរកខ្ចៅនេះគឺយើងមានរឿងពីរដែលខកអំណងមែនតើហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទចង់ដឹងថាខកអំណងឲ្យខ្លះកុំភ្លេចមើលវីដេអូនឹងពីដើមដល់ចប់ហើយធ្វើការ like និង share follow page ឲ្យខ្ញុំម្នាក់មួយជាទម្លាប់របស់អ្នកភូមិខ្ញុំហើយពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យតែទៅអូរដងហ្នឹងគឺតែងតែរកត្រីប៉ុន្តែលើកហ្នឹងគឺខ្ញុំប្រពន្ធមិត្តភក្តិខ្ញុំម្នាក់នេះដែលគាត់ជាអ្នកនាំផ្លូវទៅរកបាទខ្ចៅនៅអូហ្នឹងណាបាទអូហ្នឹងមិនឆ្ងាយពីផ្ទះប្រហែលទេពុកម៉ែបងប្អូនទាំងអស់គ្នាយើងជិះតែមួយផ្លូវទេដល់ផ្ទះដែរដោយសារតែនៅក្នុងភូមិខ្ញុំនេះវានៅជាប់អូហើយអូហ្នឹងអត់ទូចទេពុកម៉ែបងប្អូនទាំងអស់គ្នាអូធំធំណាស់នៅស្រុកខ្ញុំនេះហើយខ្ចៅគឺវាសម្បូរខ្លាំងមែនតើបាទខែនេះណាវានៅទុំតាមដើមឈើដែលធ្លាក់ទឹកចឹងទៅពុកម៉ែបងប្អូនអរគ្នាមួយដើមមួយដើមហ្នឹងគឺបាទពីរបីខ្ចៅពីរបីកូនដែលវានៅទុំនៅលើដើមដែលដួលនៅក្នុងទឹកចឹងណាពុកម៉ែបងប្អូនអរគ្នាហើយជំរៅនៅក្នុងទឹកអូចំពោះខែនេះវិញវាអត់មានភ្លៀងទេនៅខាងខ្ញុំនេះហ៎ដល់ពេលចឹងហើយកន្លែងខ្លះវាជ្រៅកន្លែងខ្លះវារាក់ចឹងណាហើយបើសិនជាខែទឹកឡើងវិញបាទទៅតំបន់នេះឲ្យបានទេពុកម៉ែបងប្អូនអរគ្នាព្រោះទឹកជ្រៅខ្លាំងមែនទែនហើយបើខែទឹកឡើងនេះផងដែរអ្នកនរគ្នាបាទអ្នកភូមិខ្ញុំភាគច្រើនគឺគេសម្រុកដាក់លបចឹងទៅហើយចំពោះក្រុមគ្រួសារខ្ញុំបាទមិនសូវទេរឿងលបរឿងអីហ្នឹងព្រោះដោយសារតែយើងទៅលើកយប់អត្រាតហើយបាទលបនៅខាងនេះអត់ដូចទូចទេពុកម៉ែបងប្អូនអរគ្នាគឺធំធំខ្លាំងមែនទែនហើយឥឡូវយើងងាកមកការរកខ្ចៅផងយើងវិញបាទចំពោះការរកខ្ចៅនេះផងដែរគឺយើងមិនត្រឹមតែរកខ្ចៅទេយើងរកទាំងបន្លែនៅក្នុងព្រៃព្រៃអូទៀតណាពុកម៉ែបងប្អូនអរគ្នាបាទហៅព្រៃអូយ៉ាងមកបងប្អូននេះវាសិតតែព្រៃយ៉ាងណារឿងដែលខកបំណងពីររឿងហ្នឹងណាអ្នកទាំងអស់គ្នាបាទរឿងទី1ហ្នឹងគឺយើងរាវខ្ចៅបានច្រើនហើយបាទបែរជាខ្ចៅហ្នឹងវាមានកូនបាទហើយហ្នឹងគឺជារឿងទី1ដែលពួកខ្ញុំខកបំណងអត់ដឹងថាខ្ចៅខែហ្នឹងវាមានកូនទេបាទរាវនៅពេលទៅដល់មកដល់ផ្ទះដាក់ស្ងោហើយអីហើយយើងចុចជ្លក់មើលអញ្ចឹងបានយើងដឹងថាខ្ចៅហ្នឹងមានកូនហើយពេលអញ្ចឹងទៅវាពិបាកហូបខ្លាំងមែនតើពុកម៉ែបងប្អូនអរគ្នាហើយចំពោះខ្យងវិញគឺវាបាទមានមួយមួយហើយខ្យងនេះមិនមែនខ្យងខ្មែរពុកម៉ែបងប្អូនអរគ្នាបាទនៅតាមអូនេះវាមានដែរតែគ្រាន់ថាយើងទៅរកហ្នឹងតើតាបាននៅក្នុងព្រៃដែលជ្រៅដែរបានមានខ្យងធំធំអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាហើយរឿងទី2ដែលខ្ញុំខកម្ដងនោះទីទៀតខ្ញុំនឹងប្រាប់ឲ្យពុកម៉ែបងប្អូនអរគ្នាហើយចំពោះបាទទេសភាពនៅអូវិញគឺខែនេះរៀងគួរសមដែរបាទព្រៃវិញគឺខៀវសងាត់តែម្ដងណាហើយជាពិសេសដើមឈើដួលនៅក្រោយខ្នងខ្ញុំហ្នឹងគឺធំខ្លាំងមែនតើបាទអត់មានអ្នកទៅអាទេពុកម៉ែបងប្អូនអរគ្នាព្រោះដោយសារតែយកចេញពីអូអត់រួចព្រោះច្រាំងវាខ្ពស់ពេកអញ្ចឹងណាហើយអូនេះជ្រៅបាទជ្រៅមែនតើណាបាទហើយដើមឈើនេះប្រហែលបាទ30 40ម៉ែត្រតែពុកម៉ែបងប្អូនអរគ្នាបាទឃើញអញ្ចឹងវែងហើយរឿងខកម្ដងទី2ផងពួកខ្ញុំហ្នឹងគឺយកមកដល់ផ្ទះហើយត្រាំទឹកខ្ចៅប្រហែលជាកន្លះម៉ោងបាទលាងឲ្យហើយស្អាតអីស្អាតអស់ហើយហ្នឹងណាពុកម៉ែបងប្អូនអរគ្នាបាទជាចុងបញ្ចប់ហ្នឹងវាបែរទៅជាបាទយើងត្រាំមិនអស់ដីទៅវិញពុកម៉ែបងប្អូនអរគ្នាដល់ពេលស្ងោហើយគឺហូបមិនកើតទេបាទខ្ចៅហ្នឹងត្រូវទុកចោលប៉ុន្តែមិនថ្វីទេបាទប៉ុណ្ណឹងខ្ញុំខ្ញុំដឹងហើយតែលើកក្រោយខ្ញុំទៅរាវម្ដងទៀតហើយយើងត្រាំទុកវាបាន2ទៅ3ថ្ងៃពុកម៉ែបងប្អូនអរគ្នាខ្ញុំធ្លាប់តាខ្ចៅគេផ្សេងផ្សេងអត់អីដល់ពេលខ្ចៅស្រុកនេះអីចឹងណា ប៉ុណ្នេះបាទយើងមករាវបានប្រហែលជាកន្លះម៉ោងយើងបានខ្ចៅប៉ុណ្ណឹងណាតែឥឡូវយើងយកទៅស្ងោរតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ bye bye កុំភ្លេចធ្វើការ like share follow page ឲ្យខ្ញុំម្នាក់មួយផង comment ក្នុងវីដេអូហ្នឹងម្នាក់មួយផងណាOK bye bye.